ជំរាបសួរបានចាជំរាបសួរហើយអញឯងធ្វើអីអ្នកចម្រៀងហើយអញឯងឈ្មោះអីតែបបប្រឹកអូហើយម៉េចបងគាត់ទៅសួរតាបងឃើញអញស្អាតហើយចាំបើស្អាតម៉េចស្អាតស្អាតទៅហ៊ីងប់ហើយគាត់ទៅបងស្រឡាញ់សួស្តីស្រីស្រស់ជីវ៉ាតាអូនដើរទៅណាមកអូនលសសក់អូនហាយឡាយក្រហមនិយាយពីសំនឹងបងថាល្អអើយល្អនេះវេប្រុសស្អាតសុភាពសុនណាក៏គេដឹងគេស្គាល់ពេញនគរបងឃើញអណ្ដាកាន់កូនឆ្ងាយប្រយ័ត្នផងស្រីស្នេហ៍ប្រយ័ត្នវាខំកអ្នកប្រុសនេះសែនខូចម្លេះទេប្រឡបិចចង់ញ៉ែគឺនេះស្ទើរណាស់បងអត់ណាមើលទៅមុខសបោលបិចដែរមិនក៏ប្រុសមានស្នាញ៉ែអត់ម្លេះបងស្អប់ណាស់អត់ទីឃើញគេស្អាតនៅតែខំសង់វាតាមញ៉ែតែម្ដងខំទៅខំទៅនួនល្អអ្នកប្រយ័ត្នស្នេហ៍ស្នប់ប្រយ័ត្នតកត្រូវថ្ងៃមុខអូនសានបាច់កែទេចាក់តែភ្នែកអូនតិចច្មោះតិចចកានតិចបងនិយាយប្រាប់អូនត្រង់ត្រង់មកនិយាយត្រង់ត្រង់តិចថាបងនេះល្បិចអញ្ចឹងប្រុសស្អាតហើយសុភាពតែមិនបាច់មើលកពុះពួរដោយថ្នោតលៃថ្នោតបងមានប្រយោជន៍ណាស្រីអូនចង់យកធ្វើអីមកឲ្យអូនធ្វើនឹងឬអត់បងត្រង់តែនឹងចំអន់លេងទេណាអ្នកប្រឹកមានមេកុំប្រកាន់នឹងបងអីអូនស្រីបងឲ្យអូននាងរួស្រួអូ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 លណោអូលណោអូលណោអូលណោណយអូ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 លណេអូលណេអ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 េតើផុសស្អាតអើយស្អាតហើយផុសស្អាតចិត្តទីចង្អេធ្វើអីខុសគេមកសក់ខ្មៅមានតែមួយនឹងទេតើអ្នកណាគេមកស្គាល់ No Smoke Need Way មកសក់វិញដូចតាយុកៅដល់ចាំឡើងខ្មៅមិនដឹងដូចស្អីឯងជីនេះក៏មិនចង់ដែរដូចកៅស្រុកស្រែបានហើយខ្មាស់គេនិយាយទៅបងបបាថាដែរប្រុសស្អាតស្រុកខ្មៅគឺមិនមានច្រើនទេបើអូននៅកាច់រៀងអញចឹងប្រយ័ត្នអត់ប្រលឹងតិចលោកខ្មាស់គេខ្វះអីកំឡោះពេញស្រុកខ្មៅតួអត់បងឯងមួយក៏អត់បញ្ហាដែរហ្នឹងអូតែអូននេះមិនសន្និបងដែរដោយខ្វះអីម្យ៉ាងមកចេះអប្រកទេមុខអូនសានបាច់កែទេចាក់តែភ្នែកអូនតិចច្មោះតិចចកានតិចបងនិយាយប្រាប់អូនត្រង់ត្រង់មកនិយាយត្រង់ត្រង់តិចថាបងនេះល្បិចអញ្ចឹងប្រុសស្អាតហើយសុភាពតែមិនបាច់មើលកពុះពួរដោយថ្នោតលៃថ្នោតបងមានប្រយោជន៍ណាស្រីអូនចង់យកធ្វើអីមកឲ្យអូនធ្វើណាចាំមើលបងហៀប្រហែលអូនស្ដាប់ថាថ្នោតមានអីគេខ្លះថ្នោតមានស្លឹកថ្នោតផ្លែថ្នោតធាងថ្នោតហើយនឹងនេះថ្នោតបងក្រាន់តែនឹងចំអន់លេងទេណាអ្នកប្រឹកមានមេកុំប្រកាន់នឹងបងអី